មួយយប់ពីរថ្ងៃនៃការធ្វើដំណើរទៅកាន់ទឹកធ្លាក់ជ្រាវនៅខេត្តកំពង់ស្ពឺអ្នកទាំងអស់គ្នានេះគឺជាការធ្វើដំណើរលើកដំបូងជាមួយនឹងមិត្តភ័ក្តិដែលយើងបានណាត់គ្នាអស់ជាយូរខែឆ្នាំមែនតើអ្នកទាំងអស់គ្នាហើយគឺមានការបរាជ័យជាច្រើនលើកច្រើនសារផងដែរហើយនេះគឺជាអារម្មណ៍ថ្មីមួយដែលខ្ញុំទទួលបានក៏ដូចជាបទពិសោធន៍ថ្មីមួយទៀតដែលខ្ញុំទទួលបាននៃការធ្វើដំណើរបោះតង់នៅលើភ្នំស្ដាប់សំឡេងទឹកធ្លាក់ការធ្វើម្ហូបជុំគ្នានៅក្នុងព្រៃចឹងណាអ្នកទាំងអស់គ្នាហើយការធ្វើដំណើរលើដំបូងនេះគឺធ្វើឲ្យខ្ញុំទទួលបានអារម្មណ៍ថ្មីខ្លាំងមែនទែនប្លែកមែនទែនដោយសារខ្ញុំទទួលបានអារម្មណ៍មានភ្លៀងធ្លាក់នៅកណ្ដាលព្រៃនៅជប់ឡើងលើដៃមកអូតូវិញចឹងណាធ្វើម្ហូបបោះតង់ជុំគ្នាជាមួយមិត្តភ័ក្តិដែលគិតថានឹងមានពេលឡើងព្រោះដោយសារខ្ញុំ cancel ពេលវេលាពួកគាត់ច្រើនខ្លាំងមែនទែនខ្ញុំកុំឲ្យខាតពេលយូរតោះទៅមើលការធ្វើដំណើរទាំងអស់គ្នាអរុនសួស្ដីអ្នកទាំងអស់គ្នានេះគឺជាការធ្វើដំណើរលើកទី1របស់ខ្ញុំទៅកាន់ទឹកធ្លាក់ជ្រាវហើយការធ្វើដំណើរលើកនេះគឺមានគ្នារហូតដល់5នាក់2នាក់គឺនៅខេត្តហើយ3នាក់ទៀតគឺគាត់មកពីភ្នំពេញការធ្វើដំណើរលើកនេះគឺមាន2នាក់មិត្តភ័ក្តិនៅស្បែកគ្នាចម្ងាយប្រហែលជា500ម៉ែត្រទេដើម្បីទៅជួបមិត្តភ័ក្តិ3នាក់ទៀតដែលគាត់ធ្វើដំណើរមកពីភ្នំពេញហើយគាត់នៅរងចាំនៅការ៉ាសាំង PTT នៅទីរួមខេត្តកំពង់ស្ពឺហើយយើងអត់ទាន់បានហូបអីទេបានឈប់រកកាហ្វេម្នាក់មួយកែវហើយសង្វិចម្នាក់ដើម្បីទ្របពោះខ្ញុំឲ្យយូរហេវពេកអីចឹងណាពេលបាក់ឡើងអីចឹងតែហេវគេអ្នកខ្លះក៏អត់សូវហូបទេតែសម្រាប់ខ្ញុំឃ្លានហើយឥឡូវយើងមកដល់ទីរួមខេត្តហើយយើងក៏បានមកជួបមិត្តភក្តិ PTT Hello គាត់នឹងអង្គុយរងចាំចាំយូរដល់ហើយណាបងប្អូនអាម៉ាស៊ូន PTT ហើយយើងក៏បានមកជួបគ្នាបន្តិចសម្រាប់សម្រាប់បន្តិចមុននឹងធ្វើដំណើរចេញទៅរកទិញម្ហូបអាហារដើម្បីយើងយកទៅតង់ពេលល្ងាចអ្នកទាំងអស់គ្នាចាំយូរជាវិយុសិតហើយនេះគឺជាវិយុឡុងហើយខ្ញុំក៏មកពីភ្នំពេញនេះយើងក៏បាននិយាយគ្នាឲ្យអស់យើងក៏បានមកផ្សារកំពង់ស្ពឺអ្នកទាំងអស់គ្នាដើម្បីទិញម្ហូបខ្លះដើម្បីយកទៅចម្អិនពេលល្ងាចនិងសម្រាប់អាហារពេលព្រឹកផងដែរហើយយើងក៏បានចូលមកដល់ក្នុងផ្សារគឺឲ្យខាងបងស្រីទៅផ្ទះទៅឲ្យយើងទិញបង្កង1គីឡូសាច់គោ1គីឡូដើម្បីទុកធ្វើអាហារពេលល្ងាចហូបជុំគ្នាដល់ហើយនេះយើងមកហៅកន្លែងថតរូបសិនហ្នឹងហើយដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺទេសភាពតាមដងផ្លូវនៅរដូវខែវស្សានេះគឺថាពិតជាស្រស់ស្អាតខ្លាំងមែនតើមិនថានៅទីណាអ្នកទាំងអស់គ្នាមិនថាផ្លូវយើងមកជ្រាវរួមទៅនៅទីណាក៏ដូចនៅទីណាដែរឲ្យតែខែវស្សាគឺខៀវស្រងាត់បែបហ្នឹងឯងស្រុកខ្មែរយើងឲ្យតែខែវស្សាគឺខៀវគ្រប់ទីកន្លែងទាំងអស់ទេសភាពមើលទៅខាងណាឃើញស្អាតដែរអ្នកទាំងអស់គ្នានេះទេសភាពខ្ញុំផុសដ្រូនដែលខ្ញុំអត់ទៅដល់ផ្សារអីໄວវិញទេហើយយើងក៏បានមកចូលទិញម្ហូបចូលទិញភេសជ្ជៈអីផ្សេងដើម្បីទៅហូបពេលល្ងាចអីចឹងណាហើយនេះក៏ទិញđưaមកកំប៉ុងទៅហើយយើងទិញអីផ្សេងថែមទៀតអីចឹងទៅដូចជាកដោបអាំងកដោបបំពងកដោបអីចឹងទៅហើយបាយយើងទិញនេះគឺយើងសម្រាប់ហូបពេលថ្ងៃទៅយើងទៅដល់ភ្លាមនេះថាឥឡូវហ្នឹងយើងម៉ោង1ជាងហើយអ្នកនរគ្នាម៉ោង1ជាងសម្រាប់ទៅដល់ទីតាំងគឺម៉ោង2តែម្ដងចេះគៀវគេយ៉ាងបានគឺរៀងរយៈពេលហែងទីបានយើងមាន style ច្រើនដែរសម្រាប់ style យើងដើរលេងជុំគ្នាvì អត់ចង់នេះទេអ្នកនរគ្នាព្រោះឈប់រហូតអញ្ចឹងខ្លាចបារម្ភមិត្តភក្តិដែរគាត់ខ្លាចគាត់ប្រញាប់គាត់អីអញ្ចឹងណាពេលថាយើងងាកឈប់អញ្ចឹងយើងផុសម្ដងបើជា5 10ទៅ20នាទីអញ្ចឹងទៅតែក៏វាបានមកវិញគឺទេសភាពស្អាតខ្លាំងមែនតើនៅផ្លូវទៅជ្រាវនេះគឺថាខ្លាំងហើយមិនប្រហែលយើងក៏មកដល់កន្លែងច្រកចូលដែលសហគមន៍គាត់ដាក់កុងត្រូលកឹបសម្បត្តិកឹបអីអញ្ចឹងណាសម្រាប់ម៉ូតូគឺបើយើងអត់បោះតង់ទេគឺម៉ូតូ1 2000ធម្មតាតែបើសិនជាយើងបោះតង់គឺតង់1 20000អ្នកទាំងអស់គ្នា
ចឹងអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះបាទត្រៀមចិត្តឲ្យហើយព្រោះលុយ 20000 នេះគឺខាងសហគមន៍គាត់ចូលទៅក្នុងសហគមន៍ទេគាត់ដើម្បីយកលុយហ្នឹងមកអភិវឌ្ឍទីតាំងហ្នឹងដូចជាធុងសម្រាមដូចជាសូឡាព្រោះអីកន្លែងដែលខ្ញុំស្នាក់នៅហ្នឹងគឺមានសូឡាមកគ្រាប់ម៉ោង6ទៅម៉ោង6កន្លះគឺវាភ្លឺអូតូអញ្ចឹងណា មានអារម្មណ៍អីដែរបាយនេះបាយយើងអូសុកទៅល្អបានយើងនេះយើងហើយឥឡូវនេះយើងក៏បានមកដល់ទីតាំងដែលយើងត្រូវបោះជំរំបោះតង់អ្នកទាំងអស់គ្នាយើងអាចបានថតតាមផ្លូវច្រើនទេព្រោះពេលឡើងហ្នឹងគឺអីវ៉ាន់ម្នាក់គឺច្រើនខ្លាំងមែនតើអញ្ចឹងយើងអត់មានដៃត្រូវថតទេនៅពេលដែលយើងឈប់គឺយើងអាចថតបានអញ្ចឹងណាហើយមកដល់ភ្លាមពួកយើងក៏អត់នៅបងអង្គយូរដែរពួកយើងឃ្លានបាយដែរអញ្ចឹងអ្នកខ្លះរៀបចំរអស់អ្នកខ្លះរៀបចំសិតអបតង់អីផ្សេងអញ្ចឹងទៅនិយាយរួមទៅយើងដើរ3 4 5នាក់អញ្ចឹងគឺល្អខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយនេះគឺជាមូលហេតុដែលខ្ញុំចង់ដើរតែគ្នា4 5នាក់អត់ចង់ដើរគ្នាច្រើនដោយសារយើងមានបទពិសោធន៍ច្រើនដែរដោយសារយើងដើរជុំគ្នាច្រើនទៅម្នាក់ទៅម្នាក់ទៅស្ដាំអញ្ចឹងការធ្វើអីមួយក៏វាអត់ស្រស់ដៃស្រស់ជើងគ្នាដែរអញ្ចឹងបើយើងដើរគ្នាតិចវាជារឿងល្អបំផុតហើយស្ងប់ស្ងាត់ Hello ដល់ទីតាំងយើងត្រូវបោះហើយនេះគឺហៅតំណាក់ទីម៉ានទី6ទី5ដំណាក់ទី5អ្នកនរគ្នាទីចំទៅអត់តង់ទីតាំងទីចំធ្វើម្ហូបសិនម៉ោង1ហើយយកផ្ទះហ្នឹងទៅណាស់ផ្ទះយ៉ាអូមើលអីហ្នឹងអត់ទុំមែនណា Hello ស្ដី my friend នេះ no ថយទិញ2នាក់នៅក្នុងព្រៃមែនតែយើងមានរបស់ហូបហងក៏យើងអាចឆ្នៃជាម្ហូបបានដើមចេកក៏យើងអាចឆ្នៃបានហើយនេះក៏មានម្ទេសដែរនេះហើយជាគ្រាប់ម្ទេសឬក៏បងដែលគាត់មកមុនអីគាត់អាចបោះនៅទីតាំងហ្នឹងណាមានម្ទេសមានអីអាចហូបបានខាងនេះខាងស្លបាទខាងនេះខាងបកាត់ភ្លើងចុះខាងនេះខាងអីដែរវ៉ាវគ្រឿងសមុទ្រពេញហ្នឹងណែពួកនេះធំណាអូបាន1គីឡូមែន1គីឡូច្រើនណាស់ដោតដាក់អាំងទៅបងកងយ៉ាងមកទៅដាក់ស្រុកនេះមានការណែនាំអ្នកទាំងអស់គ្នាតិចនៅពេលដែលយើងមកភ្នំពេលភ្លៀងមកអូសវាសើមអញ្ចឹងយើងរកអីអត់បានយើងអាចរកដើមឈើធំព្រោះដើមឈើធំវាមានសបកអញ្ចឹងអ្នកទាំងអស់គ្នាអាចមកងាកមករកដើមឈើធំវាមានសបកអញ្ចឹងកន្លែងខ្លះវាទឹកវាអត់ដល់ទេអញ្ចឹងយើងអាចបកវាយកមកប្រើប្រាស់បានឃើញទេនេះយកមកដុតយកមកបង្កាត់ភ្លើងបានណានេះអានេះគាត់ថាចែកម្លែកគ្នាព្រោះដោយសារអ្នកខ្លះគាត់អត់ដឹងទេខ្ញុំទៅមកលើកទី1ដែរប៉ុន្តែខ្ញុំដោយសារខ្ញុំមើលវីដេអូរបស់បងខាង content creator អញ្ចឹងយើងអាចជំនួសអូសដើមបានហើយយើងយកសបកវាសបកឈើស្ងួតអញ្ចឹងអ្នកនរគ្នាអាចយកមកប្រើប្រាស់បានហើយមានកងទៀតតែផ្ទះមានកងស៊ីឯងផ្ទះមានកងស៊ីឯងកងសំធំណាជួយមកដើម្បីលក់ដើរណាផ្ទះកណ្ដាលហ្នឹងចានេះណាកាមេរ៉ាឯងគាត់នៅកណ្ដាលកាច់តាមគាត់ចូលឆ្នាំកណ្ដាលចាំមកហោបស្អាតអូខេប៉ុណ្ណឹងបានហើយ
Tao á, đẹp chăm á. Gì vậy? Ta. Cơ hội nào nãy mình chơi được ngồi ra hay ban mình chơi chụp bọc tòng đà lên nôm đà lên tam sầm một ấy này tam bất cứ dùm ra chùm lại thôi ngay như tôi chia làm bật hay có chia ca làm phớp khang mình tên này nhầm sờ bài chặt cho môi năng tập liên lệ đi khang cho môi năng đâm na cầm sa môi đi khang mình tên cứ thôi ấy nhưng mà rõm nên nhầm cứ khai khóc đi kho mà đà tôi bay chỉ miền liên tôi bay chơi hot năng ca lang nôm taยังก็สบายแต่ตัวบ้านนั่นคือสเปียร์cho môi năngตะเคลียงเฉลี่ยมอตะเจาะให้เคลียงคืออมไหนไทยมันแทนคืออัดมินก็อัดมินจอกระตะไอเต้เนี่ยน้องออกนี่ให้เนี่ยน้องออกนี่ดาวลิงใครภาษาไอ้กับฟูกับแต่ประหยัดได้แมนจะแต่ดาวที่นั่นน้องออกนี่ดาวประหยัดมันแทนที่วิ่งในช่วงง่ายปีหมดตักไปยืมบ่สมรมบ่ตองไอ้กำลังกบายหมดตักไปเนี่ยน้องออกนี่พวกไอ้ภาษาไทยภาษาไปยืมมืออัดเคยเลยยืมมือเคยภาษาตักลายตักไอ้จังนั้นให้ยืมเลยจมง่ายช่วงง่ายมันแทนแต่ให้ที่50 เมตรต้อง100 เมตรปีหมดตักหมดตังจังgiờ ở bên khoai ta rêu chặt lại vậy thì hay bên này nó nhiều bàn khơi trong khi nhầm số bài thang mà ta nhầm số bài thang trong khi này nó không có gì can thì lớn thì mua lên nhầm bàn một bọc tòng hay cái tua bàn là làm bài này rắm số bài bên trên chặt mà rắm bao nhiêu à ông đấy bên trên mình thích khó đây cây thơ rắm bất lọc ôn bài à anh đây mà đâu mẹ rồi anh mẹ ra mày đây mẹ ra mày đây chạy ông thơ á nên em mẹ mà hô si chính anh vậy mà đi rắm này em sủng máy trong tan du mình tên trong ba rắm này cái đó lại từ lớn lên gì cái cầm đến tao mày khai chọn lại từ lớn lên gì mà bôi nèนี่มันใส่เลื้อแล้วก็ใส่จะมีมอดเปล่าใส่จะมีมอดเอาโอ้ร้อนsao chơiไปrồiนี่อยากเยอะๆมาหรอตัดเตรียมมุ้นน้ำตัดเตรียมมุ้นเนี่ยเป็นใจน้ำกระตุกหายเป็นใจนะยังอัดเตรียมมุ้นถึงจังเพื่อเป็นแบบเลี้ยงหมอกเป็นแบบเลี้ยงยังติดใจจะยังกาเป็นยังบอกตังtớiจะไปโหจานสีหยาบเลยviệcอัดโจใส่ตังเยอะเลยเอาเนี่ยโอเคตังเนี่ยเอาเนี่ยจุ่มเย็นจุ่มเรียบจับấy thời tam nhau mới chặt cho này sao đây nhớ đây tua đây chùm riêng nôm chẳng việc ai nào ba này chẳng nên để bọc tao ấy nhưng nên là dân bọc tao chả lừa môi tao việc tao bị lừa môi tao đây nhưng
chích đây đặt quạt xung quanh bên lò rồi nè cái này Ba miếng bao nhiêu mua đẹp hơn mình ca đồng na đồng sang bao nhiêu vì nông pin mò chi riêu ba một chiêu đây chỉ lực tìm mua từ cái đấy đằng này một phía đằng đấy lần trong bát ban na ba aramนี่คือสบายมันได้ลงมาโมเดซ่าอารามในน้ำเดี๋ยวอัดตีขึ้นนะวิลเลมตีมวยแม่นเป็นใจนะสบายตัวชิงไอ้เจ้าแม่เป็นใจนะไปน้มเมาไปน้มอย่างไรสบาย ba ba cắt mà อัดมินอินเทอร์เน็ตอัดมินอินเทอร์เน็ตเป็นใจสบายก็ซาวมินตะเลียงเมามาไงได้ยังมาสบายนะเป็นมินเลียงเมาเนี่ยสบายไปสบายครับโอนมุดมาไงเป็นเจ้าเป็นใจขนาดตะเลียงมาสบายเป็นใจซ้อมพวกมาบางโอนแต่กวาดอัดตื่นในชิงไอ้เจ้าไอ้จังนั้นเป็นแต่กวาดเมาไอ้กวาดเรียบตังเรียบไอ้บันกำเจ้าอยู่ท่าพวกน้ำมินตังครับนี่มินตังครับจังหวะตังครับยังตามบันเสร็จอัดเต้เดี๋ยวท่านยังพูดกับพ่อเลี้ยงหนึ่งเสร็จอัดตามกล้าอยู่ตั้งนะต้องใช้เหนื่อยรับตามโอนมาสบายมันจะให้ประมาณโอนเชียร์เยี่ยมพอเมาตามแต่บอลไปน้ำเชียร์เยี่ยมกำเนิดชิงไอ้ปีหมดอัดเนื้อจะปีหมดตักไม่ลองโอนไปซายังใครนี่ใครซายังไม่เลี้ยงไม่อัดมินลังจงมินลังมินจงจังบางโอนได้เลยมาเลยแข่งเชียร์เยอะนะngười ta sầm ra ấy bóc chi trang ấy ở trên này thì mặt đã vẫn tích đập bây giờ sạt thiệp đi tôi sạt thiệp hay nhưng nó lại nạt đây riêng lại nam bên tàu chơi ấy sang tấn đập bây bằng tròn bằng thiên này hay ô đi cứ trong phòng luôn ha bò mà lên như là cắt mà lên từ cứ sờ bài mình tên cái lon mình tên sờ bài ba Sao bên trong mà đâu cái con phải làm đấy. Hai đứa lạ thôi là tao đâu. Chẳng biết đâu. Hai ba nó không chặt rồi. Người ta nó phạt. Nó bắn nó bắn nó cũng bên bọc. Người ta bắn bên đây nhau bên đi hả? hộp liền đi mà hộp là cái đi miếng ấy chở đấy miếng là con miếng là con hay là sạch cù nó lấy dùng lạ nấu xa đó và pin ngày bánh này nói của ba này nên là giờ ba để làm chỗ nào người ta bị cho tiền lên được quỳ vậy đó năm con được không ba là năm đi ba là năm đâu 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 thấy được em pin ngay cho nó này nè em pin ngay cho nó nè tôi nói cái bà pin ngay ra đây pi ngay nó cho cái lọc tông đó pi ngay cho cái lọc tông đó cái chat mà hùng bây giờ mình cọp ăn trôi mưa là đi làm cái nụ mấy bánh biết thôi vậy thế nào bây giờ chưa sạc cái lôi đâyสำหรับอาหารยมนี่คือยังมีสงอปะกองเลยเนาะคือสงอปะกองให้นั่งอ่างสัตว์พวกยังเป็นมอสำหรับยังตกซอลเป็นเงี้ยได้จังไอ้ด้วยยมเคยจังคือยมคุยในขนมตองโดยซาตกยังมีแต่ปีนี่เนาะคันนี้ก็บ้านเตยบ้านเตรียมไม่ตีคือตอนฮอนได้โดยซาดักปีบเลียตู้เท่าแต่มาจังโดยซาhọ đóยังมีกลุ่มโรงตุกไอ้จังตู้วิอัดบ้านสำหรับยังแต่ปีจังยังđã mòตั้งมีใบเป็นแต่บักปีได้เนาะเนี่ยคุยซาตั้งในยมคุยนั่นคือทอมยังไงดีบ้านใบเนี้ยไอ้
mười trong phâu hơi cứ trong phâu trong nan khang mình tên trong phâu nhóm đấy cứ mình nè cứ lật mọt lật co hơi thì nè ở đây ơi ở miền Tây miền nào miền nào cô ơi chẳng nè hello ngao chúa bố này nhắm hốp ấy nè hốp ấy ở đây ngao chúa bọc con đây ngao phi choan này rồi hello ông ôn nè trượt na chiều dương đi sẵn hoa chỉ vớt ông ôn này nè đây thằng trắng nằm bài thằng trắng rồi nè chiết thì đấy cũng vẫn chạm à cười dùng cho mà còn lỗ ăn trôi mai chạy anh ấy ở ngồi chuột tầm giám trong đồ lại trong ốc này nè lấy những nâu rồi đổ lấy trăm thật món hai đồ lại ngâm cà phê mỏ để tốt cho muối nhỉ cô ta chưa xỉa được rồi lát cua chưa được nải thoáng ơi ở tiếng Anh mất được đấy à chơi đò pe à miền tây bếp đua hot tật wow chị đây để sao chương trại phật chương đã lên luôn rồi trắng canh đợi là hả cái nó nè mày nè ơi ta mới tăng miên bay người ta sự đây mà tăng bay nè ơi chưa đây tăng 10 bay nè đấy là cái này lừa ai lấy tật khô lôi vậy người dân á người dân cứ ấy cha ý bắt lem ơi vợ nghe vợ ơi lừa ai ok rồi tôi là không em được rồi xử lý sạch dung xử lý sạch hồ rồi đây được rồi cái đó này là như cái chưa anh ổn chi môi bao nhiêu mày để dòng ban mà lên một bó tăng nó bơi rôm vậy lúc cái môi này nó phải cầm rôn nhóm tăng phi và lọn bạn đôi phi qua đọc phần mà hồi mà cứ là lợi và mạn sẽ làm mấy cầm rôn bó tăng cứ ở đây bên trên bó tăng thế lượng đi cứ tham bó tăng nên cứ tham bên sập bài mình tên liêng mò rắm sập bài cho môi mình cứ liêng cứ chỉ là khi môi bao nhiêu cái sập bài khang này nào sập bài vẫn thèm sập bài mà hay mưa này nào nhưng mà này thì sao lòng phong thảo đây là hay mình đang còn là việc liêng phong hay mấy kia ở phong sờ lạ ló hay dương đây cho mấy phong ăn hơn học ha cái lại chữ yết với rồi ok bạn mà đón cái tài ô ta bên đây là nào không được mình tự lọ khang được mình sao liền sao mấy nhé mình tự lọ khang mình thèn các bạn muốn tự khang không bên đây đây là mũi đây là mưa gì
ព្រឹកឡើងគឺមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនតើអ្នកទាំងអស់គ្នាជាមួយនឹងស្ដាប់សំឡេងទឹកហូរជាមួយធម្មជាតិខៀវខ្ចីហើយយើងធ្វើដំណើរលើកនេះក៏អត់បានទៅដល់លើដែរដោយសារខ្ញុំសម្រេចចិត្តថានៅជាន់ទី5ហ្នឹងដោយសារវាទេសភាពស្អាតទី2គឺវាមានកន្លែងសុវត្ថិភាពឆ្ងាយពីមាត់ទឹកហើយជា50ម៉ែត្រទៅ100ម៉ែត្រអញ្ចឹងយើងមានសុវត្ថិភាពយើងអត់បារម្ភភ័យព្រួយយប់ឡើងខ្លាចភ្លៀងមកទឹកហូរទឹកឡើងអីអត់ដល់អត់អីទេគឺឡើងអត់ដល់ទេហើយទីតាំងកន្លែងខ្ញុំបោះហ្នឹងគឺសុវត្ថិភាពមែនតើហើយនោះមានបងប្អូនយើងចេញចូលរហូតអញ្ចឹងរហូតដល់ម៉ោង10យប់បានឡើងមានអ្នកចេញចូលអញ្ចឹងណាហើយយើងក៏បានរៀបចំអីវ៉ាន់ត្រឡប់ទៅផ្ទះវិញផងដែរដើម្បីបំពេញការងាររៀងៗខ្លួនអ្នកទាំងអស់គ្នាធ្វើឲ្យយើងបានមកយប់2ថ្ងៃហើយអញ្ចឹងក៏បានត្រឡប់ទៅផ្ទះវិញខ្ញុំនៅតែនិយាយអញ្ចឹងអ្នកទាំងអស់គ្នាអ្នកដែលបានមើលវីដេអូនេះរហូតដល់ចប់ហើយសូមមេត្តាទៅណាមុនណាអីកុំបោះចោលសម្រាមផ្ដេសផ្ដាសអីមិនថាទីរមណីយដ្ឋានមិនថាផ្ទះមិនថាទីតាំងណាអ្នកទាំងអស់គ្នាទៅតែរក្សាស្ថានភាពស្រស់ស្អាតយើងព្យាយាមប្រកាន់ភ្ជាប់នៅការកុំចោលសម្រាមផ្ដេសផ្ដាសយើងត្រូវតែខ្ចប់សម្រាមឲ្យបានត្រឹមត្រូវយើងត្រូវតែរៀបចំសម្រាមទុកដាក់ឲ្យបានជាដុំទៅបើយើងមិនប្រមូលទេខាងសហគមន៍គេនឹងប្រមូលយកមកដុតឲ្យអ្នកនរគ្នាសំខាន់យើងរៀបចំវាឲ្យវាខ្ចប់វាជាដុំអញ្ចឹងទៅយើងកុំទុកវារីប៉ាអញ្ចឹងគឺវាអត់ល្អទេហើយក៏អរគុណដល់អ្នកនរគ្នាដែលបានមើលវីដេអូនេះរហូតដល់ចប់ហើយការ voice over នេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយប្រហែលគឺអ្នកទាំងអស់គ្នាអាចមើលទស្សនវិជ្ជាមើលអីផ្សេងៗបានវិញហើយអត់បានខុសប្រូទេអ្នកនរគ្នាថាណាស់ចាំមិនភ្លៀងហើយណាស់ពេកឥឡូវជាប់ស្ដារផងអីផងហើយភ្លៀងរហូតអញ្ចឹងខ្ញុំហើយទៅដើរក្រមបានផុសដ្រូនមើលទៅស្ពានបន្តិចមកឲ្យមកហើយយកបានប្រហោះខ្ញុំហោះបានតាមផ្លូវផុសដ្រូនបានតាមផ្លូវប៉ុន្តែលើភ្នំទាំងអត់ហោះទេឥឡូវខ្ញុំចុះហើយដល់តំណទី2ព្រោះមុននៅតំណទី5ខ្ញុំមានទី7ទី8ទេដល់ខ្ញុំថាខ្ញុំទៅដល់លិសាអីវ៉ាន់ច្រើនហើយខោវាពិបាកឡើងកាន់ដល់លើកាន់តែពិបាកអញ្ចឹងខ្ញុំនៅត្រឹមជាន់ទី5ដែលថាទីធ្លាវាស្អាតហើយវាខ្ពស់ឆ្ងាយពីប្រភពទឹកហូរអញ្ចឹងយើងអាចនៅបាន Hello man long What do you feel? Feel good មានន័យថារនជួអាចឲ្យគឺមានបញ្ហានេះមានបងយើងខាងសហគមន៍ឬក៏បងជីវកម្មដាក់ភូមិអីគាត់មកបើកកញ្ចុះនៅខាងលើត្រឹមដំណាក់ទី2ទី3គាត់មានកញ្ចុះបងប្អូនចង់ជួយកញ្ចុះក៏បានសម្រាប់ខ្ញុំអត់ចង់ជួយកញ្ចុះទេសម្រាប់ខ្ញុំអត់ជួយកញ្ចុះទេគឺខ្ញុំដាក់តង់អូយគឺនេះហត់គឺសម្រាប់បងគាត់មកហូបចោលគាត់ហូបចោលដល់មកនេះបោះចោលចព្រីនេះទៀតណាស់ឃើញទេសតតែសម្រាមនេះឃើញហ្នឹងសម្រាមនេះមិនកំណោសម្រាមទេកន្លែងហ្នឹងមិនកំណោសម្រាមឯងគេធ្លាប់ក៏ដុតឲ្យប៉ុន្តែនេះគេដាក់ហាមចោលសម្រាមប៉ុន្តែគ្នាយើងគាត់ក៏អត់បានមើលអក្សរឬមិនដឹងថាម៉េចទេមិនដឹងថាគាត់អត់ចេះអក្សរឬគាត់មិនមើលឬគាត់ឃើញហើយគាត់នៅតែបោះអញ្ចឹងសំណូមពរដល់បងទាំងអស់តែគាត់មកលេងមិនថារមណីយដ្ឋានធម្មជាតិផ្សេងទីតាំងណាក៏ដោយត្រូវតាប្រមូលសម្រាមទុកដល់ខ្លួនឯងឲ្យវាមានទំនួលខុសត្រូវយើងមិនមែនមានទំនួលខុសត្រូវសម្រាប់តែយើងយកមកហូបចុកតែប៉ុណ្ណឹងហើយយើងបោះវាចោលតែពីតែប៉ុណ្ណឹងទេអូខេឥឡូវនេះដល់ហើយនេះប្លង់នេះអាចផោះដ្រូនបានផោះប្លង់ផោះដ្រូនបានហើយចាលយណាស់នេះយប់មិញខ្ញុំអត់ស្នាក់នៅហ្នឹងទេដោយសារនៅនេះមានកញ្ចុះហើយមានមនុស្សច្រើនពេកនេះកញ្ចុះហ្នឹងមនុស្សច្រើនតែគាត់ទីធ្លាវាស្អាតមានផ្ទាំងថ្មធំអញ្ចឹងណាផ្ទាំងថ្មធំក្រោយអញ្ចឹងបងគាត់អាចលេងបានគាត់អាចមកអង្គុយលេងបាននេះផ្ទាំង
ទាំងថ្មធំមែនតើអ្នកនរនេះអញ្ចឹងបងខ្លះគាត់អាចមកអង្គុយឈៀលលេងមាត់ទឹកបានណាវាមានកញ្ចុះមានអីប៉ុន្តែសម្រាប់ខ្ញុំអត់នេះខ្ញុំទៅបោះតង់នៅខាងលើដោយសារទីតាំងនេះគឺមនុស្សច្រើនឡងស្អាតឆៅហ៎ថតប៉ុស្តិ៍អារ background em mà លយណាស់នេះលយបាននេះអាស័យក្របជុំវិញមកណាលើក្របហ្មងអូស្អាតដល់ឡើយទៅវិញដោយសារនេះអាពេលមកញ៉ាំបានថតដោយសារអីវ៉ាន់យើងច្រើនពេកឥឡូវទៅវិញអស់ហើយវ៉ាន់ហើយដៃបីធៀងនេះតាមគឺបាទទៅមុខទៀត lên lưới ôm à trăm môn nghĩa trăm tốt khơi miền này mau mà giúp ấy ôm ran mà giúp ấy nè bà tên nhung tục ba tăng ran lên nữa ôm bà em hot rồiสบายvậyสบายสบายvậy สบาย em ថ្ងៃក្រោយមកទៀតឡើងដល់ជន់ពី1ទី7ហើយ em នេះចូលធ្វើជន់ទី5ហើយតាក្រោយមកទៀតឲ្យតែបានទិដ្ឋភាពអញ្ចឹងមកនេះจอนนี่มาrồi con là họ thấy con lại cho thì phải là sát luôn để ai bàn tốn chọn tìm bay chứ này riêng chỉ hai giờ sợi đai anh ăn sợi đai nó thư như này